បាទសូមគោរពនឹងជំរាបសួរអ្នកទាំងអស់គ្នានិងសូមស្វាគមន៍សាជាថ្មីមកកាន់វីដេអូមេរៀនថ្មីសម្រាប់ថ្ងៃនេះផងដែរបាទអញ្ចឹងសម្រាប់មេរៀនថ្ងៃនេះយើងនឹងជជែកគ្នាអំពីការប្រើប្រាស់ can និង can't នៅក្នុងភាសាអង់គ្លេសអូខេអញ្ចឹងចង់ដឹងថាតើ can និង can't យើងប្រើប្រាស់សម្រាប់និយាយអំពីអ្វីហើយវាខុសគ្នាដូចម្តេចនោះតោះឥឡូវកុំឲ្យខាត់ពេលយូរសូមទៅតាមដាននិងសិក្សាជាមួយខ្ញុំទាំងអស់គ្នាអូខេ getting started អញ្ចឹងចំណុចចាប់ផ្ដើមនេះយើងនឹងអានអត្ថបទមួយក៏ដូចជានឹងស្វែងយល់អំពីឧទាហរណ៍មួយចំនួននិងការប្រើប្រាស់ can និង can't នៅក្នុងខ្លះៗផងដែរអូខេ read the text Hello everyone I am Mr. James now I would like to tell you about things I can do and things I can't do I can speak English and Spanish almost equally. I can type text in my PC very fast. I can type text in my PC very fast. I can sing most of the songs. I can draw pictures of almost everything.I can make some consumable tools myself. I can't play any music instruments. I can't play any music instrument. I can't speak Chinese. I can't run or walk for a long distance. I can't eat seafood.I can't fly a plane អូខេឥឡូវនេះឧទាហរណ៍របស់យើងអស់ហើយមកទាំងអស់គ្នាសាកគិតបន្តិចមើលហើយនឹងប្រាប់ខ្ញុំបន្តិចមើលតើទាំងអស់គ្នាគិតថាយើងប្រើ can នៅក្នុងល្បះស្របទាំងអស់ហ្នឹងសម្រាប់និយាយអំពីអ្វីហើយយើងប្រើ can't នៅក្នុងល្បះបដិសេធទាំងអស់ហ្នឹងសម្រាប់និយាយពីអ្វីវិញអូខេតែឥឡូវយើងទៅមួយ slide ទៀតអូខេ list down the things Mr. James can do and can't doចឹងនេះគឺជាលំហាត់សារល្បងខ្ញុំចង់ឲ្យទាំងអស់គ្នាចំណាយពេលប្រហែលជា5ទៅ10នាទីហើយស្រង់នៅចំណុចដែលលោក James គាត់អាចធ្វើបាន things he can do ហើយនឹងចំណុចផ្សេងទៀតដែលលោក James គាត់មិនអាចធ្វើបាន things he can't do ចឹងកន្លែងដែលគាត់មានសមត្ថភាពអាចធ្វើបានយើងដាក់មកខាងនេះហើយដល់ឡែកចំណុចដែលគាត់មិនអាចធ្វើបានយើងស្រង់ដាក់មកខាងនេះវិញណាអូខេចឹងទាំងអស់គ្នាអាច pause វីដេអូនឹងរយៈពេល5ទៅ10នាទីសិនឬក៏អាច screenshot យកទៅធ្វើផ្ទាល់នៅលើសភៅឬក៏กระดาษក៏បានហើយយើងនឹងផ្ទៀងចម្លើយទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំសង្ឃឹមថាទាំងអស់គ្នាបានធ្វើចម្លើយហើយតោះឥឡូវយើងមើលចម្លើយផ្ទៀងជាមួយខ្ញុំ Boom អូខេចឹងទាំងអស់គ្នាអាចអានបន្ថែមខ្លួនឯងណាអូខេចឹងទាំងអស់នេះគឺជាចំណុចដែលលោក James គាត់អាចធ្វើបានហើយនឹងមួយផ្នែកខាងនេះគឺជាអ្វីដែលលោកមិនអាចធ្វើបានអូខេតោះឥឡូវយើងទៅមួយចំណុចទៀតអូខេ when to use can and can't អញ្ចឹងចំណុចនេះយើងនឹងជជែកគ្នាថាតើយើងប្រើប្រាស់ can ហើយនិង can't ហ្នឹងសម្រាប់និយាយអំពីអ្វីពិតប្រាកដហើយវាខុសគ្នាដូចម្តេចអូខេតោះឥឡូវយើងមើលមកផ្នែកខាងឆ្វេងសិនអូខេWe use can to talk about what we are able to do ឬក៏យើងហៅថា abilities អញ្ចឹងគេចង់បានន័យថាយើងប្រើប្រាស់ can ដើម្បីនិយាយអំពីអ្វីដែលយើងមានសមត្ថភាពអាចធ្វើបានណាឬក៏យើងមានលទ្ធភាពអាចធ្វើទៅរួចអញ្ចឹងយើងប្រើ can ដើម្បីបញ្ជាក់អំពីលទ្ធភាពឬក៏សមត្ថភាពទាំងអស់នោះឥឡូវឧទាហរណ៍នៅខាងក្រោមI can swim up to 200 kilometers in distance.We can drive cars. You can fly in the sky. They can play football. He can shoot a gun. She can make Korean foods. It can speak like a human. Darlin can fight like Iron Man.Narin can make prahok អូខេអញ្ចឹងទាំងអស់នេះគឺសុទ្ធតែជាឧទាហរណ៍
ដែលនិយាយអំពីសមត្ថភាពដែលបុគ្គលម្នាក់ៗនៅក្នុងឧទាហរណ៍ហ្នឹងគាត់អាចធ្វើបានណាទាំងអស់គ្នាអូខេចុះ can't វិញយើងប្រើមិន we use can't to talk about what we aren't able to do ឬក៏យើងនិយាយយ៉ាងខ្លីគឺ inabilities អូខេ inability ឬក៏ inabilities អូខេអញ្ចឹងកន្លែងនេះគឺចង់និយាយអំពីអ្វីដែលយើងមិនអាចធ្វើបានឬក៏យើងចង់និយាយអំពីអ្វីក៏ដោយដែលយើងគ្មានលទ្ធភាពឬយើងគ្មានសមត្ថភាពអាចធ្វើទៅរួចអញ្ចឹងយើងប្រើ can ដើម្បីនិយាយអំពីរឿងទាំងអស់នឹងវិញណាអូខេតោះឥឡូវយើងមើលឧទាហរណ៍មួយចំនួនសិនI can't swim up to 200 kilometers in distance. We can't drive cars. You can't fly in the sky. They can't play football. He can't shoot a gun. She can't make Korean foods. It can't speak like a human. Darlin can't fight like Iron Man. Narin can't make prahok. Okay ចឹងខ្ញុំសង្ឃឹមថាទាំងអស់គ្នាអាចតាមទាន់នៅចំណុចពីរហ្នឹងណាអូខេចឹងសង្ខេបឡើងវិញបើទាំងអស់គ្នាចង់និយាយអំពីអ្វីមួយដែលទាំងអស់គ្នាអាចធ្វើបានទាំងអស់គ្នាប្រើ can អូខេប៉ុន្តែបើសិនជាទាំងអស់គ្នាចង់និយាយអំពីអ្វីមួយដែលទាំងអស់គ្នាអសមត្ថភាពឬក៏មិនអាចធ្វើបានអញ្ចឹងទាំងអស់គ្នាប្រើ can ណាអូខេតោះឥឡូវយើងចូលមួយ slide ទៀត forming can and can't អញ្ចឹងនៅត្រង់ចំណុចមួយនេះគឺខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាអំពីរបៀបប្រើ can និង can't នៅក្នុងទម្រង់ល្បះតើយើងធ្វើទម្រង់ល្បះជាមួយ can និង can't ដូចម្ដេចខ្លះHere are how we form can and can't. Okay, ma. Note, we don't need s or es for the main verbs when used with he, she, it, or other singular noun. អញ្ចឹងត្រង់ចំណុចនេះខ្ញុំចង់បញ្ជាក់ថានៅក្នុងទម្រង់ can និង can't យើងអត់ត្រូវការបន្ថែម s ឬក៏ es ទៅលើកិរិយាសព្ទមេនៅក្នុងល្បះទេព្រោះដោយសារយើងប្រើ can និង can't ចូលនៅក្នុងនឹងហើយដូច្នេះគឺយើងមិនត្រូវការប្រើប្រាស់s ឬក៏ es នៅពេលយើងប្រើជាមួយពួកប្រធាន he she it ឬក៏ពួកឯកវចននាមផ្សេងៗអញ្ចឹងណាអូខេមកអូខេអញ្ចឹងទម្រង់ស្របយើងមាន subject plus can plus infinitive plus blah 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 អូខេអញ្ចឹងយើងមានប្រធានបូកជាមួយនឹង can បូកជាមួយនឹង infinitive ទម្រង់កិរិយាសព្ទដើមមិនថែម es ទេហើយនៅក្រោយទាំងអស់គ្នាអាចដាក់ជា object ឬអាចជា complement ក៏បានណាអូខេហើយទាំងអស់គ្នាកុំយល់ច្រឡំណានៅក្នុងល្បះស្របធម្មតាយើងអានទៅជា can ណាយើងអានពាក្យ can ហ្នឹងទៅជា can ណាអូខេបើយើងអានទៅ can ទៅទីដែលមិនយើងដូចថាយកអត់ទាន់ប្រើនៅក្នុងល្បះយើងអានវា can ធម្មតាអូខេឬក៏នៅក្នុងពួក short answer ពេលយើងឆ្លើយជាមួយនឹងសំណួរ yes no question ក៏យើងអាន can ធម្មតាដែរតែនៅក្នុងល្បះស្របទាំងអស់គ្នាត្រូវចំណាំណាកន្លែង can នេះគេអានថា can អូខេយើងអានចេញ can វិញ alright ឧទាហរណ៍ David can fly a snake. Oh my god. Okay. Kim Hui can walk like a model. Okay. ដល់ពេលតម្រង់ negative បាទតម្រង់បដិសេធណា subject plus can't plus infinitive plus blah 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 can't ដដែលណាយើងអាន can't ធម្មតាអូខេអញ្ចឹងយើងមាន subject ប្រធានបូកជាមួយនឹង can't បូកជាមួយនឹង infinitive កិរិយាសព្ទដើមបូកជាមួយនឹង object កម្មបត្តិឬក៏ complement clear បង្គ្រប់ន័យអញ្ចឹងណាអូខេហើយកន្លែងនេះខ្ញុំសូមបញ្ជាក់ថា can't គឺយើងអានធម្មតាណាអត់ដូរ pronunciation ទៅណាទេគឺយើងអាន can't ធម្មតាអូខេហ្នឹងហើយឧទាហរណ៍ David can't fly a snake អូខេKim Hui can't walk like a model. Alright? អូខេទម្រង់សំណួររបស់យើងឬក៏ questions អញ្ចឹងទម្រង់សំណួរយើងលើក can យកមកដាក់មុខប្រធានវិញណាអូខេយើងលើក can យកមកដាក់មុខ subject អញ្ចឹងយើងបាន can plus subject plus infinitive plus object or complement អូខេហ្នឹងហើយហើយនៅក្នុងហ្នឹង
ก็ขยมสมบัติផងដែរថា can កន្លែងនេះគឺយើងអានថាខិនដូចនៅក្នុងទម្រង់របស់ស្រោមអញ្ចឹងណាអានដូចគ្នាយើងអានថាខិនដូចគ្នាណានៅក្នុងទម្រង់សំណួរទាំងនៅក្នុងរបស់ស្រោមអូខេយើងលើក can ដាក់មកតមកយើងមានប្រធានយើងមានកិរិយាសព្ទទម្រង់ដើមបូកជាមួយនឹងកម្មបទឬក៏អាចជាឃ្លាមកគ្រប់ន័យណាមួយអញ្ចឹងណាឧទាហរណ៍ Can David fly a snake យើងមាន short answers yes he can no he can't អញ្ចឹងនៅក្នុង short answer ឬក្នុងចម្លើយខ្លីៗហ្នឹង can យើងអាន can ធម្មតាណាអត់បាក់ដូរ sing អានដូចនៅក្នុងទម្រង់របស់ស្របឬក៏ទម្រង់របស់សំណួរនោះទេគឺយើងអានធម្មតាណាទាំងអស់គ្នាហើយ can ក៏ដូចគ្នាគឺយើងអាន can't ធម្មតាណាអត់បាក់ដូរតាណាទេអូខេមួយទៀត Can Kim Hui walk like a model okay yes she can no she can okay ហ្នឹងហើយចឹងដូចគ្នា pronunciation អត់ដូរទេណា can តដែរ can គឺ can តដែរអូខេហ្នឹងហើយអញ្ចឹងខ្ញុំសង្ឃឹមថាទាំងអស់គ្នាតាមទាន់នៅត្រង់ចំណុចមួយនេះអូខេតោះឥឡូវយើងទៅមួយចំណុចទៀតអូខេហើយនេះគឺជាលំហាត់រំលឹកឡើងវិញខ្ញុំចង់ឲ្យទាំងអស់គ្នាសាកល្បងចំណាយពេលប្រហែល10ទៅ15នាទីសាកគិតនិងរៀនធ្វើលំហាត់នេះឲ្យខ្ញុំណាអូខេអញ្ចឹងនៅក្នុងលំហាត់នេះគេឲ្យយើង read the sentences below and correct the wrong ones អញ្ចឹងនៅក្នុងលំហាត់មួយនេះគឺមានល្បះខ្លះវាដាក់ទម្រង់កិរិយាសព្ទខុសដូចជាកិរិយាសព្ទមានថែម s ថែម es អាកន្លែង can និង can នឹងមានថែម s es អញ្ចឹងណាហើយក៏មានល្បះមួយចំនួនក៏ត្រូវរួចទៅហើយណាអញ្ចឹងទាំងអស់គ្នាជួយរកមើលអាល្បះនេះដែលខុសឲ្យខ្ញុំហើយជួយធ្វើឲ្យខ្ញុំណាអូខេអញ្ចឹងអាច screenshot ក៏បានអាច pause វីដេអូហើយរៀនធ្វើក៏បានណាអូខេអូខេអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាប្រកាសជាបានធ្វើរួចអស់ហើយប៉ុន្តែ answer key ខ្ញុំអត់បង្ហាញនៅត្រង់ចំណុច slide មួយនឹងទេគឺនៅ slide ចុងក្រោយណាអញ្ចឹងឲ្យទាំងអស់គ្នាចាំទៅមើលនៅក្នុង slide ចុងក្រោយទាំងអស់គ្នានឹងឃើញ answer key នៃលំហាត់មួយនឹងណាហើយចាំផ្ទៀងមើលទៅតើគ្នាយើងធ្វើត្រូវកន្លែងណាខ្លះខុសកន្លែងណាខ្លះអូខេអូខេលំហាត់ទី2កន្លែងនេះ write about your 5 abilities and 5 inabilities អញ្ចឹងកន្លែងនេះគឺខ្ញុំចង់ឲ្យទាំងអស់គ្នាសាករៀនតែងល្បះចំនួន10ដែលក្នុងនឹងតែង5និយាយអំពីអ្វីដែលទាំងអស់គ្នាអាចធ្វើបានណានិយាយពីអីក៏ដោយដែលទាំងអស់គ្នាអាចធ្វើបានទាំងអស់គ្នាសរសេរមកហើយបាន5ល្បះឲ្យខ្ញុំណាហើយបន្តមកទាំងអស់គ្នាសរសេរ5ថែមទៀតប៉ុន្តែនិយាយអំពីអសមត្ថភាពឬក៏យើងនិយាយអំពី inability អ្វីដែលទាំងអស់គ្នាមិនអាចធ្វើបានអានឹងដាក់5ដូចគ្នាណាអូខេអញ្ចឹងអានឹងអាច pause វីដេអូឬក៏អាច screenshot ហើយយកទៅសរសេរខ្លួនឯងណាអូខេAlright អញ្ចឹងខ្ញុំសង្ឃឹមថាទាំងអស់គ្នាបានធ្វើហើយតោះអូខេនេះគឺជា answer key នៃលំហាត់មុនណានៃលំហាត់ទី1 task 1អូខេអាកន្លែងយើងកែល្បះដែលថាល្បះខុសឬក៏ល្បះណាត្រូវអញ្ចឹងណាអូខេអញ្ចឹងទាំងអស់គ្នាអាច pause ឲ្យមើលផ្ទៀងមើលតិចណាអូខេAlright អញ្ចឹងមេរៀនថ្ងៃនេះគឺខ្ញុំមានប៉ុណ្្នឹងណាទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាទាំងអស់គ្នានឹងចូលចិត្តមេរៀនមួយនេះហើយកុំភ្លេចព្យាយាមអនុវត្តបន្ថែមផងណាដើម្បីស្វែងយល់ឲ្យកាន់តែបានច្បាស់អូខេអញ្ចឹងខ្ញុំសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនានិងរៀនតាំងពីដើមដល់ចប់សូមទាំងអស់គ្នាកុំភ្លេចជួយ Sub និងដាក់សញ្ញារូបកណ្ដឹងផងដើម្បីឆាប់ទទួលបានមេរៀនវីដេអូមុនគេអូខេអញ្ចឹងសម្រាប់ពេលនេះខ្ញុំសូមអរគុណនិងសូមជម្រាបលា